Hello, soy de la Corea. Soy como Khan Robin San. ថ្ងៃនេះដល់គ្នាខ្ញុំអត់មកនិយាយច្រើនទេខ្ញុំគាត់ថាអូយខ្ញុំគាត់ថាមកនិយាយតិចតួចទេកុំច្រាកុំអីអូខេនេះដល់គ្នាឡៅកូនចិត្តធំធំទៀតហើយកូនធំធំទៀតហើយអូណែលុយនេះខ្ញុំចង់បានពណ៌នេះច្រើនជាងនេះអូខេមើលសាគេមានពណ៌ខ្មៅបានតិចក៏មិនដែរកូននេះនេះកូននេះធំធំមកទៀតហើយបាទហើយជាមួយខែខ្ញុំចូលបកកាត់នៅក្នុងហ្នឹងហើយព្រោះខ្ញុំត្រូវការធំច្រើនខ្ញុំបដែងវាជាមួយគេមួយឯងដែរខ្ញុំមកដាក់ឈ្មោះបងខ្ញុំដាក់ឈ្មោះពងទៀតនេះអរគុណមកដាក់ឈ្មោះនេះពងឲ្យកុំតែយើងខ្ជិលដាក់អញ្ចឹងណាដោយសារតែយើងទៅដាក់មួយទ្រង់ធំវិញអញ្ចឹងឲ្យវានៅជាមួយគេមួយឯងឲ្យធំអីអញ្ចឹងវាបានងឹតទឹកបានអីមួយគេមួយឯងអញ្ចឹងណាអញ្ចឹងបាទជាក្នុងកន្លះខែទៀតខ្ញុំយកវាចេញហើយខ្ញុំបកកាត់មកតែម្ដងអាយ៉ាងហ្នឹងហើយហ្នឹងហើយហ្នឹងហើយមានតែប៉ុណ្្នឹងយកមកនិយាយលេងអ្នកគ្នាខ្ញុំមិនយល់ដែរកាចមែនតើកាពីកូនដំបូងអត់កាចទេណាដល់ពេលបានមកសាពីសាបានកូនបាន3សាយកូនបានញោមបាន3សាយហើយឥឡូវកាចមែនតើមកអាណាចូលចិត្តកុកម៉ាណាសម័យតើលោកដៃចូលប្រហែល